ជំរាបសួរពុកម៉ែបងប្អូនដល់គ្នាពុកម៉ែបងប្អូនធ្លាប់ដឹងឯថារថយន្ត Defender បើសិនជាថ្មីខ្លាញ់កហើយឆ្នាំខ្ពស់ទៀតណាតម្លៃខ្ទង់20ទៅ20ម៉ឺនជាងក៏ប៉ុន្តែបើសិនជាបងបងស្រឡាញ់រថយន្ត Defender តែអត់ទាន់មានលុយទិញថ្មីទេបងបងអាចក្លែកមកមើលរថយន្តមួយគ្រឿងនេះបានរថយន្តនេះបើនិយាយទៅបើអត់បានមើលអត់អត់តែក៏អត់ដឹងថារថយន្តមួយទឹកដែរគឺថ្មីទាំងអស់ទាំងក្នុងទាំងក្រៅតែម្ដងបើសិនជាបងអត់ជឿទេអាចក្លែកមកមើលផ្នែកខាងក្នុងជាមួយបងប្អូនទាំងអស់គ្នាចំពោះផ្នែកខាងក្នុងអ៊ីនធឺរៀននៅថ្មីនៅស្អាតដូចតបតបកកេះចឹងបងបងអត់មានឆ្កូតអត់មានប្រឡាក់អីបន្តិចគឺតបពីប្រើបានតែ2000គីឡូឯណាបងបងបើសិនជាបងបងអត់ជឿទេបងបងអាចមើលគីឡូបងប្អូនទាំងអស់គ្នាបើនិយាយទៅគីឡូគេក៏តិចហើយរូបរាងក៏នៅស្អាតនៅថ្មីទាំងក្នុងទាំងក្រៅតម្លៃតែខ្ទង់100000ជាងបងបងជឿអត់ត្រឹមតែ100000ជាងឯងបងបងអាចដករថយន្តមួយគ្រឿងនេះបានហើយហើយបងបងកន្លែងមកមើលស្បែកពុកស្បែកកៅអីគេវិញមើលនៅស្អាតនៅថ្មីទាំងអស់ពាក់ព័ន្ធទៅនឹងស្បែកពុកស្បែកកៅអីនឹងតែគឺគេធ្វើលីពណ៌ពណ៌ខ្មៅជាមួយនឹងប្រភេទពណ៌ដកបងបងស្អាតប្លែកមែនតើហើយពាក់មកជាមួយនឹងកន្លែងសាកថ្ម cup holder ហើយបើពាក់មកជាមួយ LED មួយគ្រឿងដែរបងអាចបញ្ជា option លើនឹងទៀតបានទំនើបមែនតើហើយចំពោះរថយន្តមួយគ្រឿងនឹងដែរបងកៅអីផ្នែកខាងក្រោយក៏មានកៅអីច្រើនដែរអញ្ចឹងគឺបងដែលមានសមាជិកច្រើនណាក៏រថយន្តមួយគ្រឿងនេះត្រូវដែរសំខាន់បំពាក់មកជាមួយនឹងទូទឹកកកទៀតបងបងគឺអែមមែនតើតម្លៃត្រឹម100000ជាងឯណាគឺមានគ្រប់ option ទាំងអស់តែម្ដងហើយចំពោះជួរទី2វិញបងបងអាចកលេចមើលបានគឺមានភាពធំទូលាយហើយចំពោះកៅអីក៏មាំខ្លាំងមែនតើបងបងគឺងាយស្រួលក្នុងការប្រើប្រាស់មិនថាបងអង្គុយផ្ដេកអីបែបណាក៏បំពេញគ្រប់តម្រូវការបងបងទាំងអស់តែម្ដងបងបងហើយចំពោះផ្នែកខាងក្រោយហ្នឹងក៏បំពាក់មកជាមួយនឹង option មួយចំនួនដែលបងបងអាចបញ្ជានៅខាងក្រោយនឹងបានដូចជាកៅអីឬមួយក៏កន្លែងបញ្ជាម៉ាស៊ីនត្រជាក់ហើយសំខាន់ណាស់បងបំពាក់មកជាមួយនឹងកន្លែងសាកថ្មបានខាងក្រោយនឹងទៀតយំទៅគឺកន្លែងសាកថ្មគេមានទាំងមុខទាំងក្រោយតែម្ដងគឺងាយស្រួលមែនតើហើយចំពោះផ្នែកខាងក្រោយគេវិញបងបងអាចកន្លែងមកមើលផ្នែកខាងក្រោយវិញម្ដងចំពោះផ្នែកខាងក្រោយវិញពាក់ព័ន្ធទៅនឹងផ្នែកចង្គៀងផ្នែកអីក៏គេអត់មានធ្វើអីញញ៉ៃដែរបងគឺគេធ្វើសាមញ្ញសាមញ្ញបែបជ្រុងជ្រុងពីរបីគ្រាប់ទេបែបសាមញ្ញសាមញ្ញក៏ប៉ុន្តែប្លែកស្អាតមែនតើបងបងអញ្ចឹងសម្រាប់បងបងដែលមានតម្រូវការចង់បានរថយន្ត Defender ប៉ុន្តែអត់ទាន់មានលុយទេរថយន្តថ្មីឯងបងបងអាចក្លែកមកមើលរថយន្តមួយគ្រឿងនេះបានបើសិនជាអត់និយាយអត់មានពីណាគេដឹងថារថយន្តនេះមិនទឹកទេបងបងគឺដូចថ្មីខ្លាញ់កសេរីថ្មីអញ្ចឹងសំខាន់ណាស់បងរត់ទៅបាន20000គីឡូហ្នឹងគឺតិចតួចមែនតើអញ្ចឹងសម្រាប់បងបងដែលមានតម្រូវការអាចទៅតងបងប្អូនបានអរគុណច្រើន។